តោះមកស្ដាប់មូលហេតុដែលបុរសម្នាក់បានកាប់ប្រពន្ធ12ពូថៅបណ្ដាលឲ្យស្លាប់នៅខេត្តពោធិ៍សាត់បុរសម្នាក់បានចូលខ្លួនមកសារភាពកំហុសនៅចំពោះមុខសមត្ថកិច្ចក្រោយបានធ្វើសកម្មភាពកាប់ប្រពន្ធចំនួន12ពូថៅត្រង់ក្បាលនិងដៃបណ្ដាលឲ្យស្លាប់យ៉ាងអាណោចអាធមក្នុងថ្លុកឈាមកាលពីរំលងអាទិត្យឈានចូលថ្ងៃទី31ខែឧសភាឆ្នាំ2021ស្ថិតក្នុងភូមិស្ថានីយ៍សង្កាត់ស្វាយអាត់ក្រុងពោធិ៍សាត់តាមចម្លើយសារភាពរបស់បុរសជាជនល្មើសឈ្មោះលញ់សុធិរាអាយុ38ឆ្នាំបានឲ្យដឹងថារូបគេបានដាច់ចិត្តលើកដៃកាប់សម្លាប់ប្រពន្ធគ្មានញញើតដៃនោះក៏ព្រោះតែរឿងប្រច័ណ្ឌនៅយប់នោះពួកគេទាំងពីរនាក់បានទិញស្រាកូរ៉េចំនួន2ដបមកផឹកហើយខាងប្រុសដែលជាប្តីក៏បានបបួលប្រពន្ធទៅភ្នំពេញពេលចប់កូវីដដើម្បីសុំឲ្យគេលុបចោលរូបភាពដែលខ្លួនបានដេកជាមួយនឹងសង្សារម្នាក់ហើយត្រូវបានគេបង្ហោះតាម website នៅពេលនោះជនរងគ្រោះមិនព្រមទៅតាមការបបួលរបស់ប្តីនោះទេក៏ឈ្លោះប្រកែកគ្នាពីមួយទៅមួយពេលនោះជនរងគ្រោះបានយកដុំអិតគប់មកលើខ្លួនព្រមទាំងខ្ញាំមុខទៀតផងជនល្មើសបន្តទៀតថាទប់កំហឹងមិនបានរូបគេក៏ស្រវាបានពូថៅកាប់ទៅលើប្រពន្ធជាច្រើនកន្លែងបណ្ដាឲ្យដេកដួលហើយរូបគេក៏ជិះម៉ូតូចេញទៅតែម្ដងលោកឧត្តមសេនីយ៍ម៉ូលីដាស្នងការរងនគរបាលខេត្តពោធិ៍សាត់ទទួលបន្ទុកនគរបាលព្រហ្មទណ្ឌបានបញ្ជាក់ថាករណីនេះជាអំពើហិង្សាមានស្ថានទម្ងន់ទោសតាមច្បាប់ស្ដីពីក្រមព្រហ្មទណ្ឌត្រង់មេត្រា224គឺតម្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី7ឆ្នាំដល់15ឆ្នាំនៅព្រឹកថ្ងៃទី1ខែឧសភាឆ្នាំ2021នេះជនល្មើសត្រូវបានសមត្ថកិច្ចនគរបាលក្រមព្រហ្មទណ្ឌសាងសំណុំរឿងបញ្ជូនទៅតុលាការចាត់ការតាមផ្លូវច្បាប់ហើយសូមបញ្ជាក់ថាជនរងគ្រោះដែលត្រូវបានបុរសជាប្តីកាប់និងពូថៅបណ្ដាលឲ្យស្លាប់កាលពីយប់ថ្ងៃទី31ខែឧសភាឆ្នាំ2021នោះឈ្មោះសុំចាន់នីអាយុ30ឆ្នាំមុខរបរលក់មីហិលនៅផ្សារហួយពុយក្រុងពោធិ៍សាត់ហើយកន្លែងកាត់ហេតុនៅភូមិស្ថានីយ៍សង្កាត់ស្វាយអាតក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់